ធ្វើ presentation អត់មានអីបាក់ផងគ្រាន់តែចាំមេរៀនចាំ main point ប៉ុណ្ណឹងបានណាសួស្តីអ្នកទាំងអស់គ្នាខ្ញុំស្រីរតអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺយើងនឹងប្រាប់អ្នកទាំងអស់គ្នាថាទស្សនៈខាងលើគឺអត់មានអីខុសទេប៉ុន្តែសំណួរមួយទៀតគេសួរថាតើគ្រាន់តែចាំមេរៀនចាំ main point អាចបានបន្ទុកច្រើនពីលោកគ្រូអត់ No, not really អញ្ចឹងសម្រាប់វីដេអូថ្ងៃហ្នឹងខ្ញុំនឹងប្រាប់ពី technique ចំនួន2ដែលអាចជួយបន្ថែមអ្នកទាំងអស់គ្នាក្នុងការធ្វើបទបង្ហាញដើម្បីទទួលបន្ទុកកាន់តែច្រើនពីលោកគ្រូរបស់អ្នកទាំងអស់គ្នាជាពិសេសសម្រាប់បងប្អូនដែលតែចូលរៀនសាកលវិទ្យាល័យទី1គឺ smiling កន្លែងហ្នឹងគឺ I do believe that everyone knows smiling អញ្ចឹងតែតង់កន្លែងហ្នឹងគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមិនឡើងទៅដល់ stage គ្នាយើងនិយាយ everything ដែលយើង know ទេគឺចំណុចបំផុតគឺយើងត្រូវ smile ដើម្បី catch audience attention មានន័យថាយើងដើម្បីយកចិត្តរបស់លោកគ្រូអ្នកគ្រូនិងមិត្តរួមថ្នាក់ឲ្យគេកាន់តែចង់ស្ដាប់យើងអញ្ចឹងណាអញ្ចឹងពេលយើងឡើងទៅដល់យើងអាច like រៀង a bit more friendly like smiling to them អញ្ចឹងតែតោះជាមួយនឹង smiling ហ្នឹងមានអត្ថប្រយោជន៍ខ្លាំងមែនតើទី1គឺអាច make connection ជាមួយនឹងអ្នកនិយាយហើយជាមួយនឹងអ្នកស្ដាប់ក៏ដូចជាលោកគ្រូអ្នកគ្រូដែលគាត់អ្នកបន្ទប់អញ្ចឹងចំណុចហ្នឹងពិតជាសំខាន់មែនតើចំណុចទី2គឺតទៅជាមួយនឹង confident កន្លែងហ្នឹងគឺមិនមានន័យថាគាត់តែនិយាយឮគឺ confident ទេគឺតទៅជាមួយនឹងការឈរឲ្យធေါ်ខ្លួនហើយនឹងការនិយាយមួយអ្វីដែលខ្ញុំ notice តទៅជាមួយនឹង student មួយចំនួនគឺភាគច្រើនគាត់ព្យាយាមនិយាយលឿនតែពេលដែលគាត់និយាយលឿនគឺអាច show វិញថាគាត់កំពុងតែ nervous គឺគាត់កំពុងតែមានភាពភ័យខ្លាចនៅក្នុងខ្លួនរបស់គាត់អញ្ចឹងដើម្បី showing that we are confident enough we need to speak a little bit more slowly and make sure everyone understand what you are talking ចឹងតើតើជាមួយចំណុចហ្នឹងពិតជាសំខាន់មែនតើព្រោះនឹងថានៅពេលដែលយើងនិយាយមួយយឺតអ្នកដែលគាត់កំពុងស្ដាប់យើងក៏ដូចជាលោកគ្រូអ្នកគ្រូគាត់នឹងដឹងថាតើអ្វីទៅដែលយើងចង់ present ទៅកាន់ពួកគាត់អញ្ចឹងចំណុចហ្នឹងគឺធ្វើឲ្យយើងទទួលបានបន្ទុកច្រើនមែនតើចឹងជាចុងក្រោយខ្ញុំមានចំណុច2ធំដែលចង់ share ទៅបងប្អូនដែលគាត់តាមតែរៀនក៏ដូចជាអ្នកទាំងអស់គ្នាដែលនឹងរៀបចំក្នុងការធ្វើ presentation ចឹងទី1គឺ complete smile ហើយទី2ទៅជាមួយនឹង confident យើងសង្ឃឹមថានៅពេលដែល apply technique ទាំងអស់នេះហើយអ្នកទាំងអស់គ្នាប្រកាសជាទទួលបានបន្ទុកច្រើនពីលោកគ្រូអ្នកទាំងអស់គ្នាបាយបាយ